បាទសូមជម្រាបសួរទៅដល់ប្រិមិត្តដែលតែងតែគាំទ្រនិងតាមដានជាមួយនឹង Channel V ខ្មែរថ្ងៃនេះ Channel V ខ្មែរនឹងសូមធ្វើការបង្ហាញនៅវីដេអូមួយទៀតដែលតកតងជាមួយនឹងតិចនិចនៅក្នុងការ Live Facebook នៅក្នុងពេលតែមួយអាចចេញទៅបាន5 page តែម្ដងមានន័យថា Live តែម្ដងគឺអាចចេញបានដល់5 page បាទដែលជា page ដែលលោកនេះអាចធ្វើការដែលស្ថិតនៅក្នុង admin របស់លោកអ្នកអញ្ចឹងសូមមុនពេលនឹងចូលនៅប្រធានបទគឺនេះគឺជា QR code បាទបើសិនជាមិត្តភ័ក្តិណាគាត់ចង់បង្កើត QR code ដើម្បីគាត់នឹងគេ scan លើទូរស័ព្ទដៃផ្ញើទៅកាន់ website ឬក៏ Facebook page អាចតាក់ទងមកខ្ញុំបានបាទអាចតាក់ទងមកខ្ញុំបានដើម្បីបង្កើត QR code នេះគឺបង្កើតម្ដងបាទប្រើបានមួយជីវិតតែម្ដងអត់ expire ដូចជាការធ្វើតាមអនឡាញទេបាទគឺបង្កើតតែម្ដងគឺអាចតាក់ទងខ្ញុំបានតាមរយៈលេខទូរស័ព្ទ010334789បាទអូខេឥឡូវយើងងាកទៅប្រធានបទរបស់យើងតែម្ដងបាទនេះគឺជា page ក្រមារបស់ខ្ញុំដែលខ្ញុំចង់ធ្វើការ live ឲ្យចេញទៅកាន់ page ផ្សេងៗទៀតអាចចេញទៅប្រមាណ page ក៏បានដែរបាទដែលឥឡូវនេះខ្ញុំចូលទៅលើpublic បាទចូលទៅលើ library video library បាទនេះចូលទៅកន្លែងពាក្យថា line នេះបាទអញ្ចឹងខ្ញុំ select ទៅលើពាក្យ line ហ្នឹងតែម្ដងអញ្ចឹងខ្ញុំសូមដាក់ថា testing line ទៅចុះបាទ testing line stream អូខេខ្ញុំ copy មកបាទផាវាទៅ tag អីវិញទៅហើយបន្តមកទៀតខ្ញុំបានបើកនៅចម្រៀងមួយបាទនេះបានបើកនៅចម្រៀងបន្តមកទៀតខ្ញុំបានបើកនៅកម្មវិធី OBS ដើម្បីចាប់អញ្ចឹងគឺខ្ញុំគ្រាន់តែធ្វើការ copy បាទខ្ញុំគ្រាន់តែធ្វើការ copy នៅ link link មួយនេះបាទនេះ stream key នេះបាទយកមកដាក់នៅក្នុង setting នេះបាទផាក់វាទៅនឹងមកព្រោះខ្ញុំគិតថាខ្ញុំនឹងធ្វើលឿនបន្តិចដោយសារតែមិត្តភក្តិរបស់គ្នាអាចនឹងចេះហើយព្រោះអានឹងខ្ញុំធ្លាប់បង្ហាញច្រើនសារដែរហើយបាទអូខេមកខ្ញុំចាប់ពីថា start stream ទៅបាទនេះបាទចុច start stream ទៅអញ្ចឹងវាចាប់ផ្ដើមទាញមកកន្លែងនេះហើយនេះបាទឥឡូវយើងរងចាំបន្តិចបាទនេះវាចាប់ផ្ដើម start stream ហើយវាចាប់ផ្ដើម play ទាញមកកន្លែងនឹងហើយបាទអញ្ចឹងខ្ញុំសូមបង្ហាញបន្ថែមបន្តិចទៀតបាទនេះនៅក្នុងកន្លែង live នេះគឺយើងអាចនេះ app ពី emoji នេះអាចថែមនៅ location អីចឹងដែលអ្នកចង់ live ទៅជ្រើសរើសយកគោលដៅឲ្យបានច្បាស់លាស់ណាគឺអាចជ្រើសរើសនៅកន្លែងនឹងបានបាទឬក៏កន្លែងនេះ restrict who can see នេះមានន័យថាអាចស្វែងរកមិត្តណាម្នាក់នេះយើងអាច select យកឧទាហរណ៍ថាគាត់អាយុយើងយកតាពីត្រឹម16ឆ្នាំរហូតដល់25ឆ្នាំអីទេហើយ location នៅណាអញ្ចឹងមកណាអាចកំណត់នៅទីតាំងនឹងបានហើយនឹងកំណត់យកអាយុមនុស្សបានទីផងបាទនេះពីអាយុម៉ានរហូតដល់អាយុម៉ានអញ្ចឹងទៅអញ្ចឹងនេះគឺជាចំណុចមួយបាទខ្ញុំសូមបង្ហាញថាធ្វើម៉េចដើម្បីអាចចូលទៅ page បាន15នេះគឺចូលកន្លែងពាក្យ setting នេះហើយយកកន្លែងពាក្យថា cross posting បាទនេះកន្លែងនេះអញ្ចឹងឥឡូវនេះគឺខ្ញុំបានឡាយនៅលើ page កម្មាហើយខ្ញុំ select យកនេះខ្ញុំគ្រាន់តែចុចចូល setting ហើយខ្ញុំចុចពាក្យ enable ហ្នឹងមកបាទខ្ញុំចុចពាក្យថា enable ហ្នឹងមកនេះខ្ញុំយកនេះមួយទៀតបាទនេះពេកមានប្រមាណគឺវានៅក្នុងនឹងទាំងអស់ឥឡូវខ្ញុំយកទៅលើបាន2ហើយខ្ញុំជ្រើសរើសយកពេកណាផ្សេងទៀតឥឡូវឧទាហរណ៍ថាខ្ញុំជ្រើសយកពេកតា2ហ្នឹងទៅចោះបើសិនជាមិត្តភ័ក្តិមានផ្សេងទៀតនេះអាច select អញ្ចឹងមិនមែនចាំបានតា5ទេបាទគឺប្រមាណក៏បានដែរឲ្យតែពេកដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់យើងអញ្ចឹងឥឡូវខ្ញុំសាក់លបង2ហ្នឹងណា2ហ្នឹងសិនបាទអញ្ចឹងខ្ញុំចុចពាក្យដាំមកបាទខ្ញុំ go live មកអូខេអញ្ចឹងមានន័យថាខ្ញុំនឹងធ្វើ live ចូលទៅលើ2 page ដែរនេះគឺជា page កម្មារបស់ខ្ញុំដែលខ្ញុំនឹងត្រូវ live ចេញសូមបញ្ជាក់ផងថាការ live នេះគឺតម្រូវឲ្យយើងមាន speed internet រៀងលឿនដែរព្រោះមានន័យថាយើងផ
្ទុកតែមួយយើងបាញ់ចេញទៅច្រើនកន្លែងបាទអញ្ចឹងនេះភេកកម្មាមួយខ្ញុំកំពុងតឡាយនេះគឺជាភេកមួយទៀតដែលខ្ញុំបានឡាយចេញទៅដែរបាទដែលខ្ញុំបានសម្លេចយកមិញអូខេនេះខ្ញុំ scroll ចុះទៅក្រោមទៅឃើញបាទនេះនេះ testing line នេះ public buy នេះហើយនៅលើភេកហ្នឹងបាទនេះនេះកំពុងឡាយហើយខ្ញុំងាកទៅភេកមួយទៀតបាទដែលខ្ញុំបានជ្រើសរើសយកការឡាយដែរបាទនេះមួយនេះបាទនេះណានេះអញ្ចឹងមានន័យថា3ភេកនេះគឺខ្ញុំឡាយចេញពីនេះហើយភេកនេះក៏ឡាយភេកនេះក៏ឡាយដែរបាទនេះគឺជាអត្ថប្រយោជន៍មួយគឺជាតិចនិចមួយជាការអាប់ដេតថ្មីរបស់ Facebook ដែលយើងគ្រាន់តែឡាយចេញពីផេកក្រមាតែមួយទេចេញពីផេកតែមួយទេណាអាចទៅសូទៅលើផេកផ្សេងផ្សេងទៀតដែលស្ថិតនៅក្រោមនៃការគ្រប់គ្រងរបស់យើងគឺមានន័យថាយើងជា admin ទៅលើផេកនោះបាទបាទសូមអរគុណសូមមិត្តភក្តិទាំងអស់គ្នាជួយទៅកា share ហើយនឹង subscribe នៅ channel ខ្មែរហើយនឹងជួយ share វីដេអូនេះដើម្បីជាតិចនិចក៏ដូចជាចំណេះដឹងដែលគាត់អាចធ្វើការ live បានដូចជាខ្ញុំផងដែរបាទសូមអរគុណ